ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺបងស្រីខ្ញុំគាត់មកបង្ហាញពីវិធីស្លមួយជូរស្រែត្រឡាចជាមួយនឹងកពឹសចាតោះឥឡូវនឹងបងប្អូនមកមើលគ្រឿងផ្សំរបស់គាត់ថាមានគ្រឿងផ្សំអីខ្លះខ្ញុំផ្សំគល់របស់គាត់មានដូចជាកពឹសត្រីកំភ្លៀងហើយត្រឡាចនឹងគឺគាត់ប្រើជំនួន1ចំហៀងណាចាហើយគាត់មិនអាចចោលទេជាមួយនឹងខ្ទឹមសម្ទេស ប៉ាតុំប្រហុកខ្មែរអំបិលប៊ីចេងចាដើម្បីឲ្យសឡបរបស់គាត់កាន់តែមានភាពឈ្ងុយឆ្ងាញ់គឺគាត់ត្រូវការថែមអមណាចាគ្រឿងផ្សំរបស់គាត់គឺបានរៀបរាប់អស់ហើយឥឡូវហ្នឹងគឺយើងចាប់ផ្ដើមមកមើលវិធីធ្វើរបស់គាត់ម្ដងចាជាដំបូងផងដែរគឺគាត់ចាប់ផ្ដើមបកត្រឡាចរបស់គាត់ ចានៅពេលនេះគឺគាត់ចាប់ផ្ដើមលាងសម្អាតត្រឡាចរបស់គាត់ឲ្យបានស្អាតសិនចានៅពេលដែលគាត់លាងសម្អាតដាក់វារៀងស្រស់ទឹកហើយគាត់ចាប់ផ្ដើមរៀបចំកាត់ត្រឡាចរបស់គាត់ជាកង់ ចានៅពេលនេះគឺគាត់ចាប់ផ្ដើមបកខ្ទឹមកាត់ក្បាលកាត់កន្ទុយគឺគាត់ដំសិនណារួចហើយគឺគាត់ចាប់ផ្ដើមទុកវាម្លែកសិនមកទេបន្លែខ្ទឹមគឺរៀបចំរួចអស់ហើយចំណែកឯត្រីហើយនិងកពឹសគឺលាងសម្អាតស្អាតអស់ហើយ ចាគ្រឿងគឺរៀបចំតាមលំដាប់លំដោយអស់ហើយឥឡូវហ្នឹងគឺយើងចាប់ផ្ដើមមកមើលវិធីស្លរបស់គាត់ម្ដងចានៅពេលនេះភ្លើងរបស់គាត់ចាប់ផ្ដើមឆេះហើយគាត់ចាប់ផ្ដើមដាក់ឆ្នាំងចូលមកចានៅពេលដែលឆ្នាំងរៀងក្ដៅគាត់ចាប់ផ្ដើមចាក់ទឹកចូលមកហើយសម្រាប់ទឹកផងដែរគឺគាត់ប៉ាន់ស្មានទៅតាមបន្លែហើយនឹងត្រីរបស់គាត់ឥឡូវគឺគាត់ចាប់ផ្ដើមគ្របទឹកសិនរងចាំរហូតទាល់តែទឹកនឹងពុះ ចានៅពេលដែលជ្រុំប្រហុកហើយគឺយើងចាប់ផ្ដើមជ្រុំប្រហុកម្ដងណាចានៅពេលដែលយើងជ្រុំប្រហុករួចហើយយើងចាប់ផ្ដើមដាក់ត្រីកំភ្លៀងចូល យើងចំហទុកប្រហែលជា2នាទីចានៅពេលដែលយើងចំហ2នាទីហើយគឺយើងចាប់ផ្ដើមដាក់បន្លែរបស់យើងត្រឡាចណាចាដែលយើងហាន់ទុកមុននឹងលាងសម្អាតហើយអញ្ចឹងគឺយើងដាក់វាស្រស់ទឹកហើយគឺយើងចាប់ផ្ដើមដាក់ចូលមកតែម្ដងចានៅពេលនេះដែរគឺយើងចាប់ផ្ដើមដាក់គ្រឿងចូលមកដូចជាប៊ីចេងអំបិល ចានៅពេលនេះគឺយើងចាប់ផ្ដើមគ្របទុកសិនរងចាំឲ្យត្រឡាចរបស់យើងរៀងឆ្អិនជាងនឹងណាចានៅពេលនេះបន្លែរបស់យើងលក្ខណៈថាវារៀងផុយហើយណាចាគឺជិតឆ្អិនហើយចានៅពេលដែលជិតឆ្អិនគឺយើងចាប់ផ្ដើមដាក់កំពឹសរបស់យើងចូលមកតែម្ដង
Chà nó bên ấy cứ dương crop tục mầm pú hết á. Chà nó bên ấy cứ pư bởi dương để khả nạ thay chân hơi. Dương chập ra bong hay mà ôm cho máu. Chà cứ cô được biếp nâng hai lực cho tèm đòn á á. Ở tục dù tê. Mơ ta khơi ta có pư khơi trai khơi. Ta lá chấp ông bòn cứ chui mến tèn. Chọp đuôi rôn hơi, xa lọ bỏ dưỡng, xa lọ mà chú xe trở lại. Chia mùi nâng gặp bước lia, chia mùi nâng trầy gặp lia nhá. Cứ chọp đuôi rôn hơi. Chà, rưu chết cứ chung anh. Chú tịch chú chế hát bóng bồn, chà. Chà là nước xôm ô con bóng bồn để tạm đàn mơ video này hát. Tăng bị đám rồi đã chọp thường khâm để bóng bồn nâng pinh chật cực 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 bóng đi. Ô con chụp lia, bye bye.